តែអត់ទៅធំប៉ុណ្ណឹងខាងនេះ OK កុំពីវៃនេះហ៎បាញ់លេងបាទ អូនឹងត្រឹម ក៏យើងខាងដែរ ពេញតិចទៀត អត់លេណាតាទីមកវ៉ា OK បាទវ៉ា ពីពីពី ខំណាស់ខ្ញុំក៏មិនកាប់បាន អញ្ចឹងយឺតមកបាទ អត់យន្តរត់មកចាប់បាត់ បាទ វាមិនស្រួលតិចទៀតក្រៀមយ៉ាំមីប្រហើយ ញ៉ាំតៃ ញ៉ាំតៃទៀត ញ៉ាំតៃ អូញ៉ាំតៃ ចាប់ត្រីសក់ហុក OK អើកុំប៉ះប៉ះ អូមិនទៅត្រីសោះជើងសពក បាទសួស្តីបងប្អូនថ្ងៃនេះខ្ញុំនឹងមកមើលគេបូមស្រះបាទឥឡូវគឺបូមស្រះយប់ណាអញ្ចឹងយើងទៅមើលទាំងអស់គ្នាពីសកម្មភាពបូមស្រះដែលនៅខាងក្រោយខ្នងខ្ញុំនេះដើម្បីឃើញថាហើយឆ្នាំតមិញគឺខ្ញុំបានធ្វើវីដេអូមួយប៉ុន្តែគេបូមពេលថ្ងៃបាទឥឡូវគេឥឡូវបូមពេលយប់ហ្នឹងហើយស្រះមេហើយក្បែរផ្ទះហ្នឹងឯងបាទបូមនេះយើងយកដាក់ស្រូវទៅទឹកហើយអស់ទឹកទៅយើងចាប់ត្រីប៉ុន្តែមិនដឹងថាត្រីនឹងមានច្រើនឬក៏អត់ទេដូចឆ្នាំតមិញឆ្នាំតមិញគឺច្រើនមែនទែនឥឡូវឆ្នាំនេះយើងទៅមើលថាតើត្រីវាមានកម្រិតណាបាទឥឡូវនេះគឺយប់ខ្ទង់ម៉ោង7កន្លះហើយបងប្អូនអញ្ចឹង7កន្លះហើយអូម៉ោង7ហើយ7ជាងតិចតួចបាទអញ្ចឹងតាមទៅមើលពីសកម្មភាពបូមត្រីដល់គ្នា មិនថាទេ គេនេះជាម៉ាស៊ីន ចូលឲ្យស្គាល់ទឹកផកគេមើល ហើយខ្ញុំទៅមកពី យកពីចូលឲ្យលៀង ធ្វើការ ទៅគាត់ទៅ ពី ទេ ទីទៅត្រូវមកឥឡូវយកសូឡាមកដាក់មកផ្ទាំងមក លើមិនចាប់ កុំភ្លឺស្រះនេះទីទៀតយើងមានកម្មវិធី លើមិនចាប់ ឥឡូវយើងឃើញបានត្រីប្រមាណហ្នឹងឥឡូវនេះនេះយើងបានមកការុងឥឡូវនេះបានមកការុងទៀត2ការុង3ការុងឃើញស្រះប៉ុណ្នេះតែត្រីច្រើនណាស់បងប្អូនហើយគេកំពុងតែកាប់យើងកាប់ស្មៅសិនកាប់ស្មៅខ្វៀលខ្វៀលខ្វៀលទៅបានមានត្រីបាទឥឡូវយើងចាប់បានត្រីហើយឃើញទេបាទនេះការុងត្រីឃើញប៉ុណ្ណេះនេះគឺត្រីច្រើនណាស់ព្រោះវានៅជិតបន្លាយនេះជិតកូនបន្លាយអានេះកូនបន្លាយទឹកមកពីទឹកបារាយទឹកបារាយអញ្ចឹងនៅកន្នេះគឺស្រស់បំព្រងជានិច្ច Hello ចាចាបានត្រីច្រើនអត់ បានខ្លះខ្លះ ត្រីចង់បាទ ឆ្នាំនេះអត់មិនចាឆ្នាំនេះមិនសូវមានទេ បងបងតើនោះតងនេះនេះនេះចិត្តតែខ្លួននឹងចិត្តជាថ្ងៃហ្នឹងនេះនេះតែហើយ តងទូច វៃទៅមកនោះតែហើយនោះក្រៅ ប៉ុណ្ណា ចាប់ បាទ ទៅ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 ចាប់ទៅ ត្រឹសគ្រឿនណាមួយតាមទៅជើង ទៅមើលអាពួកគ្នាគ្នាធ្វើមកពួកគ្នាគ្នានោះនោះត្រី អីណា ទៀតទៀត មកខ្វែអូដេកស្អាតបាត់ នេះត្រីបងប្អូន ទៀតវ៉ែទៅបងទៀតទៅកាប់ មកគីលេមកគីអេ ទេមកលើគាត់ទីមកក្រុម ដាក់សូឡាមួយ ខ្ញុំមិនកាត់ទេបង ក៏ពិតភ្លឺតែទូរស័ព្ទអត់សូវភ្លឺ អែមជួយរុញតិចទៅក៏ចូលមើល មកទៀតមកក្រុម នេះត្រីមួយណាស់ណា បាទលឺហាបាទខាញ់តែពុកទេនេះ រស់ស៊ីទៅយប់ឡាក់អស់ហើយបន្តិចទៀត មកឆ្លើ បងនេះទៀតជប់អឺ ពីពីពី ខំណាស់ខ្ញុំក៏មិនកាប់បាន អញ្ចឹងយឺតមកបាទ អត់យន្តរត់មកចាប់បាត់ បាទ វាមិនស្រួល បងរុញលើបងរុញ រត់អស់ឡើងនឹងត្រី បងរុញខ្លួនចោល ទៅចាំក្រុងសិនមក ត្រីអត់សូវធំប៉ុណ្ណឹងខាងនេះ OK កុំពីវៃនេះហ៎បាញ់លេងបាទ អូនឹងត្រីមួយ ក៏យើងខាងដែរ ពេញតិចទៀត អត់លេណាតាទីមកវ៉ា OK បាទវ៉ា អើណា ទៀត មិនអស់ទឹកហ្នឹង នេះ កាត់ហ្នឹងណា នេះត្រីនេះត្រី នេះចូលចូលចូល បាត់អានេះហ่าតើបុតតើ ក្រាញ់យ៉ាង ច្រាស់វា លើខ្ញុំមក អូនយកក្បិត អូមួយឆ្លើ បើកុយរត់បញ្ញាយនេះកុយ ហូនណាមកឈឺតៅភ្លើងបាទទៅទៅសំបែង នេះ គេវិញហើយ គឺអាចង់លេសមាំងលាក លឿនហើយបូមត្រីនោះស្ងពុតជួនឆ្នាំអស់ទៀតទៀត អូនយកក្បិតហើយ យើងចង់ទៅមើលអស់គ្នាបាទតែឥឡូវនេះមានត្រីអត់តែបងបូមមិនរៀងស្អីត្រីរួចនោះនោះដល់ទីនោះមានត្រីទៀត វើណាទៅចាំត្រីនោះណាទៅហូបណែនោះចាំយកទៅឡានេះណាទៅឡាណែចាំនេះគេត្រីនេះ ទីទីទី កានេះ ទេនេះប៉ាប៉ា ដាក់មកខ្វែខ្ញុំមកខ្វែខ្ញុំមកខ្វែគេនោះ នោះ បើពេញ ស្នោសោះ ទីនេះ ទៅលើត្រូវក្រុមនេះ ចាលើចាំលើដល់កើតឃើញពួកខ្ញុំលេឡាទៅ ត្រឡប់មកត្រូវ នេះឯងទៅនេះឯងទៅពួកទៅ ត្រូវត្រូវទៅផប់ទៅមើល អាយុនេះត្រង់ត្រង់ហើយនោះត្រង់បិទនេះសូនត្រង់ដែរយកមកនេះវិញដែរយកមកនេះទៅតាមទឹក នឹងងចូលឡា នោះមកទៅសិនថ្មីជ្រើងក៏ អីណា ចាប់បាក់លេងមុតអត់អើយ បានត្រីមួយហើយនៅលើហ្នឹងហើយ គ្រប់នៅលើ នេះត្រីលីណា នេះចាប់ត្រីមួយបាននេះត្រីចាប់បានហើយ អូនបានត្រីច្រើនណាស់ ទៅយកនោះនៅណាទៅយក មើលណៅមើលណៅ ត្រង់ជើងហូនឯងនេះពុជពុជ រកគ្មានទេមើលណៅមើលណៅមើលណៅណា ឲ្យពួកនេះមកក៏បាក់និយាយហើយ ណាឲ្យមកគេមកប៉ាប៉ា សំខាន់ងាកមកបើចង់មកនេះអាមិញណាមីអត់តើអត់តើ អាអានេះលាក់ខោអស់ហើយឆាប់ឡើងវិញ ឆាប់ឡើងលើព្រាប អាទូនេះខ្លាចពឿនណាស់ ណែមុខទីវាមុនអត់ ឆាប់លឿនអាអូនវាមុតលើអានេះលាក់ខោអស់ហើយ ត្រត្រត្រហូនឯងត្រត្រ ដៃមួយដល់អញ អូអាយកតកាមកប៉ាគេដាក់ត្រីឡាគេដាក់ក្រុងទេ ទេសាច់កខសស្គុំ ណា កូនយីឯងណែសាច់កខណា អូខោគេប្រទេសស ខសាច់ខសាច់ វ៉ៃនោះខៀនមើលតែសអត់ទេឃ្លៀន ហើយសាច់មកសខាងឆ្វេងកូនអើយល្អពេលកូនឯងណាមហ៊ានកាត់ពីណាពីសាច់គេស្រេច អើបោចទៅលើអូន កូនឯងក្មេងសោទេផកទេស្មៅកូនឯងជ្រា ទេមកលៀងអាំងមិនដែរទៅភ្នក់ភ្លើង អូទីផ្ទះ ទេនោះអញយកពុះជ្រូកមកច្រើន យកមកអស់ហើយ លេងលេង បកែលៀងអាំងទៅតាមប្រុសទេបកែដុត តែប្រុសទេគេអាំងនោះតែ នោះប្រុសឯណានេះប្រុសប្រុសធំ អញបានទីមួយនេះណារបស់យោ អូអាមកគូហើយដល់គ្នា គេយល់ពីអារម្មណ៍អញផងតែយល់ពីអារម្មណ៍អានេះត្រូវគឺយកយល់ពីអារម្មណ៍អញផង គាត់កំភៃយកធានភ្លឺទេ បានសា តែគេមកប្រាប់មេគ្នាមកទេ គេទៅលើធ្វើណាមិនគ្នាគេជិះមកដែរបានប្រាប់ខ្ញុំចាំធ្វើណាមិន ឥឡូវវគ្គនេះគឺយើងចាប់ការយើងចាត់ការដុតភ្លើងហើយដុតភ្លើងមកយើងខ្ជូងយើងទឹកលាងត្រីខ្ជូងចូលហើយអឺវាឆេះហើយ នេះត្រីបើត្រីឲ្យមើលនោះប្រឡាក់អស់ហើយមើលសត មើលតៃ នោះមើលតៃនោះមើលតៃនោះ នោះចាំយកត្រីនោះ នោះប្រាប់មើលតៃអើយ ហើយបានហើយអត់មានអត់មានលៀងទេកូនតតតតតនេះឥឡូវចុងក្រោយបានត្រីប៉ុណ្នេះបាទកាច់មួយផេបមកទឹកអាំងជូរកំពុងកាត់ហើយ ធ្វើបងត្រី បាទ ចាប់ត្រី ចាប់ទៅ សក់ហោនេះចាប់ត្រី ចាប់ ដាក់ទឹកម្លៀមទេដាក់ទឹកម្លាយ អឺ ម្លៀមស្លាប់ទៅអត់ងាប់ បានយកឡើងមក នេះឡើងទី3 ពូយកឡើងនោះ ហូន ទេជួយលើបយគេខ្វែហ៎ មកក្រុងទៀត តែឃើញត្រីទេហ៎ មុតជើងមុតដៃអើយវាវាកម្មទៅនោះអេ សម្រាប់អាំង នោះឯងធ្វើវាកម្មនោះអូម្ដងទឹកមកនេះខ្ញុំចាក់ហើយណាចាក់ពីក្រុងហើយ ហើយកូនអូខេឥឡូវនេះឃើញថាភ្លើងរបស់យើងល្មមហើយយើងដាក់ជាអើបដល់ទៅដាក់វាក្តៅសិនដើម្បីយើងអឺអាំងត្រីអូខេ នេះទៅលើអត់ បងបងបង នេះទេដាក់ទឹកផ្ទះសិនហ្នឹង អើអានេះខ្ញុំចាំទៅអាំង តែគេអង្គុយអាំងត្រីនេះទៅធ្វើឲ្យទៀងគេរូបត្រី ជួលតែគ្នាយើង ដល់ពោតរបស់ខ្លះត្រូវ ថាបូមពេកណា នៅថាបំពេអត់បានចាំចំោះមួយ ចាំតាមតទៅជួយកម្មករអត់ អត់ចោះហើយ ខ្ញុំថាមានជ្រឿងទេ បកក្នុងធំ នេះទេនេះណា គេមិនដឹងតែពីគេទៅស្វីតមួយអត់មួយណា បងត្រង់ ជ្រុះមិញ ក្រោយសិនវិញវាខ្ញុំចង់ តែតែភ្លើដាក់គាល់ 8ផ្លែពេញ អេតែវាមុតដែរ 8ផ្លែពេញមែន រត់ទឹកស្រះឥឡូវសាក់មើល នេះណានេះណាទឹកអូន ដឹងណាបងទៅចាំណាធ្វើបានប្រុសម្ដងចាំ អូជ្រុះទៀតអត់ហើយ យកឡើងទៅទឹកផងក្របនេះពូទៅអានេះ លោកខ្ញុំមកកន្លែងអ្នកសាអញ្ចឹងតែគេចាក់មើលទម្លាក់ផង អូនដុតម្ដងខ្ញុំមកធ្វើអស់លេង ដល់ដល់ណាដល់ដើមទៅណែខាងថតដល់ គេលោចាប់អស់ទៀតតិចណាបានណែ នេះ អស់មួយពីមើល ដាក់អង្គ បើសិនណា បាទ អត្រីនេះជិតឆ្អិនហើយឃើញថាឡើងឡើងជិតឆ្អិនហើយណានេះឡើង ទុកបន្តិចទៀតក្រៀមយ៉ាំមីបដ ாய் ញ៉ាំតៃទៀតអូញ៉ាំតៃ ចាប់ត្រីសក់ហុក អូខេអើកុំប៉ះប៉ះ มันจะត្រីសក់ជើងសក់ ញ៉ាំ ណាំ ញ៉ាំ ណាំជាវ ញ៉ាំកាទៀវនេះគឺពួកអ្នកចាំឆៃត្រីឯណោះពោះជ្រូកបដាបដាមនោមគ្នាមកនេះត្រីហ្នឹងក៏ដាក់ពោះជ្រូក អស់ហើយណាអេគេកំពុងព្រាលគ្នាម្នាក់ពីកំប៉ុងបណ្ណា កំពុងតែលៀងត្រី ទៅម៉ាច់អន់ លៀង